សន្សំសេចក្តីល្អឲ្យជាទីពឹងក្នុងចិត្តសន្តានរបស់យើង ទីបំផុតបានយើងឃើញថាអូអស្ចារ្យណាស់សេចក្តីល្អដែលយើងធ្វើឲ្យមិនតន់ឲ្យផលហ្នឹងប៊ីសអញឈប់ធ្វើនឹងឯងប៉ុន្តែដល់មកឥឡូវនេះបានដឹងថាប៉ុនដែលទំនប់ម្រងជីវិតរបស់យើងអស្ចារ្យហ្នឹងបើយើងដឹកអញ្ចឹងពីមុនឲ្យមែនទេមកអញធ្វើឲ្យ2 3ដងនឹងទៅទៀតអាហ្នឹងអញ្ចឹងដូច្នេះត្រូវតែយកចិត្តទុកដាក់ជឿជាក់ជាមួយនឹងគុណធម៌ហ្នឹងកុំកុំចង់បានផលភ្លាមភ្លាមយើងជាអ្នកដាំដំណាំយើងជឿជាក់យើងជឿជាក់នៅលើពូជនៅលើដំណាំនឹងឲ្យតែមានដីល្អថែរក្សាពូជនឹងឲ្យល្អកិច្ចការងារយើងក៏ប៉ុណ្ណឹងឯការបញ្ចេញផលវាមិនមែនតួនាទីរបស់យើងទេយើងមានតួនាទីត្រឹមតែដាំទេតែការងារបញ្ចេញផលវានៅលើពូជហ្នឹងអញ្ចឹងគឺយើងថែរក្សាទៅតែប៉ុណ្ណឹងឯងឲ្យយើងច្បាស់លាស់ហើយជាពិសេសគឺយើងសប្បាយចិត្តតាន់ពេលវេលាដែលយើងបានធ្វើសេចក្តីសុខឲ្យដល់អ្នកដទៃនៅក្នុងផ្ទះមិន